ខេត្តឧត្តរមានជ័យបើតាមរបាយការណ៍របស់លោកញីនគួនប្រធានមន្ទីរធនធានទឹកនិងអតុនិយមខេត្តឧត្តរមានជ័យបានដឹងថាកម្រិតស្ថានភាពទឹកនៅក្នុងអាងមួយចំនួននៅទូទាំងខេត្តឧត្តរមានជ័យដែលទឹកហក់ឡើងស្ទើរតែពេញគ្រប់បណ្ដាទីអាងស្តុកទឹកទាំងអស់តែក៏មិនទាន់ឈានដល់កម្រិតប្រកាសអាសន្នឡើយ ឬការមានផលប៉ះពាល់ធ្ងន់ធ្ងរនោះដែរដោយសារតែនៅក្នុងអាងស្តុកទឹកទាំងនោះមានទ្វារបង្ហូរទឹកនិងតំបន់បង្ហូរដែលមានលទ្ធភាពអាចរំដោះទឹកបានលឿនទៅតាមតង់ដាបច្ចេកទេសគ្រប់គ្រងទឹកលោកបានបន្តទៀតថាក្នុងកម្រិតបរិមាណទឹកភ្លៀងដែលបានធ្លាក់កម្រិតពី75មីលីម៉ែត្រទៅ85មីលីម៉ែត្រនៅថ្ងៃទី24រហូតដល់ថ្ងៃទី25ខែកញ្ញាឆ្នាំ2021នេះ នៅតំបន់ផ្ទៃទឹកស្ថិតនៅក្នុងស្ទឹងស្រែងដែលមានព្រំប្រទល់ជាប់នឹងស្រុកអន្លង់វែងក្រុងសំរោងនិងស្រុកចុងកាលខេត្តឧត្តរមានជ័យផ្ទៃទឹកបានហក់ឡើងជាខ្លាំងព្រោះតែអាងស្តុកទឹកស្ទឹងស្រែងទទួលរងទឹកភ្លៀងដែលធ្លាក់មកពីផ្នែកខាងលើនៃអាងស្តុកទឹកចំនួន 5 កន្លែងនិងតំបន់ជួរភ្នំដងរែកចាប់ពីភូមិសាស្ត្រព្រំប្រទល់ខេត្តព្រះវិហារដូច្នេះហើយ បានជាទឹកហូរទៅលើដងស្ទឹងស្រែងហក់ឡើងជិតដល់កម្រិតប្រកាសអាសន្នឲ្យប្រុងប្រយ័ត្នតែស្ថានភាពកំពស់ទឹកនេះមិនទាន់ឈានដល់កម្រិតប្រកាសអាសន្ននោះទេដោយសារស្ថានភាពរំដោះទឹករបស់សំណង់បង្ហូរនិងសំណង់ទ្វារទឹកដែលបានរំដោះបានលឿន លោកប្រធានមន្ត្រីធនធានទឹកនិងអតុនិយមបានបញ្ជាក់ថារហូតដល់ថ្ងៃទី26ខែកញ្ញាឆ្នាំ2021នេះស្ថានភាពកម្ពស់ទឹកនៅផ្ទៃអាងស្តុកទឹកមួយចំនួនបានហក់ឡើងជិតដល់កម្រិតប្រកាសអាសន្នដូចជាទី1អាងទឹក 5ស្ថិតនៅឃុំអូស្វាយស្រុកត្រពាំងប្រាសាទទឹកមានកម្ពស់ 1.65 ម៉ែត្រកម្ពស់ឲ្យមានការប្រុងប្រយ័ត្ន 2.00 ម៉ែត្រទី2អាងទឹកតាម៉ុកស្ថិតនៅឃុំអន្លង់វែងស្រុកអន្លង់វែងដែលមានកម្រិតទឹក 3.85 ម៉ែត្រកម្រិតឲ្យមានការប្រុងប្រយ័ត្នគឺ 3.80 ម៉ែត្រទី3អាងទំនប់ថ្មីស្ថិតនៅឃុំត្រពាំងតាវស្រុកអន្លង់វែង ទឹកមានកម្ពស់ 3.49 ម៉ែត្រកម្ពស់ទឹកឲ្យមានការប្រុងប្រយ័ត្ន 3.50 ម៉ែត្រទី4អាងទឹកស្ទឹងស្រែង 2ស្ថិតនៅឃុំបង្រោស្រុកចុងកាលទឹកមានកម្ពស់ 39.80 ម៉ែត្រកម្ពស់ទឹកឲ្យមានការប្រុងប្រយ័ត្ន មាន 39.90 ម៉ែត្រនិងទី5អាងទឹកស្ទឹងស្រែង 1ស្ថិតនៅ ឃុំចុងកាលស្រុកចុងកាលទឹកមានកម្ពស់ 26.55 ម៉ែត្រចំណែកកម្ពស់ទឹកឲ្យមានការប្រុងប្រយ័ត្នគឺមាន 27.00 ម៉ែត្រតកតងជាមួយនឹងអត្តបទសារព័ត៌មាននេះជាដល់ទីបញ្ចប់ហើយគណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវិលជួបប្រិយមិត្តអស់គ្នានៅឱកាសក្រោយជាបន្តទៅទៀត